David Beckham ត្រូវបានចាត់ទុកថាជាកីឡាករដ៏ឆ្នើមរបស់ពិភពលោកមួយរូបដោយសារតែទេពកោសលរបស់លោកនៅលើវាលស្មៅចំណែកឯនៅក្នុងជីវិតផ្ទាល់ខ្លួនលោកក៏មានទេពកោសលជោគជ័យទៅលើវិស័យពាណិជ្ជកម្មផងដែរម្យ៉ាងទៀតលោកបានដើរតួយ៉ាងសំខាន់នៅក្នុងការលើកស្ទួយវិស័យអប់រំសម្រាប់ក្មេងៗនៅក្នុងប្រទេសកំពុងអភិវឌ្ឍខាងក្រោមនេះគឺជាមេរៀន3យ៉ាងដែលពួកយើងទាំងអស់គ្នាអាចរៀនពីបុរសម្នាក់នេះបាន1អ្នកត្រូវតម្រង់ទៅកាន់ភាពល្អបំផុតលោក David Beckham ធ្លាប់បានពោលថាក្នុងនាមជាកីឡាករបាល់ទាត់មួយរូបខ្ញុំតែងតែធ្វើតែសមត្ថភាពរបស់ខ្ញុំជាមួយនឹងអ្នកដែលគេពូកែជាងខ្ញុំសម្ដីរបស់លោកមួយឃ្លានេះបានស្ដែងឲ្យឃើញថាលោកជាបុគ្គលដែលតែងតែតម្រង់ភាពល្អដាច់គេការដែលយើងតម្រង់ទៅរកភាពជាកំពូលវាធ្វើឲ្យយើងខិតខំហ្វឹកហាត់និងបញ្ចេញអស់ពីសមត្ថភាពដើម្បីសម្រេចគោលដៅរបស់យើងហេតុនេះហើយទើបបានជាលោក David Beckham ត្រូវបានគេស្គាល់ថាជាកីឡាករដែលប្រឹងអស់ពីសមត្ថភាពរបស់លោកមិនថាពេលប្រកួតឬក៏ពេលហ្វឹកហាត់នោះទេ2អ្នកក៏បីចាត់ទុកគ្រួសារជារឿងចម្បងលោក David Beckham គឺជាបុគ្គលដែលតែងតែគិតពីគ្រួសាររបស់លោកមុនគេជាក់ស្ដែងកាលពីឆ្នាំ2000លោកត្រូវបានក្រុមបាល់ទាត់ពីណីដោយសាររូបលោកខកខានមិនបានទៅហ្វឹកហាត់ព្រោះតែកាលនោះកូនរបស់គាត់បានឈឺរាល់ការសម្រេចចិត្តធំធំនានាលោកតែងតែពិភាក្សាជាមួយគ្រួសាររបស់លោកជាមុនសិនពីព្រោះភាពជោគជ័យនៅខាងក្រៅมันអាចស៊ីសងជាមួយនឹងភាពបរាជ័យនៅក្នុងគ្រួសារបានឡើយចូលចងចាំថាគ្រួសារជាមនុស្សចម្បងនៅក្នុងជីវិតរបស់លោកអ្នកដូច្នេះសូមកុំភ្លេចដោយសារតែកត្តាខាងក្រៅហើយធ្វើឲ្យបាត់បង់មនុស្សជាទីស្រឡាញ់3អ្នកត្រូវយកការបរាជ័យមកធ្វើជាកត្តាជំរុញទឹកចិត្តនៅក្នុងឆ្នាំ1998លោក David Beckhamត្រូវបានបណ្ដេញចេញពីការប្រកួតដោយទទួលបានកាតក្រហមដែលក្នុងនោះដែរធ្វើឲ្យប្រទេសអង់គ្លេសចាញ់ការប្រកួត FIFA World Cup ទើបបានជាធ្វើឲ្យបុគ្គលទាំងឡាយរួមទាំងអ្នកគ្រប់គ្រងផងនោះមានការខឹងសម្បារទៅលើរូបលោកយ៉ាងខ្លាំងទោះបីជាយ៉ាងណាក្ដីលោកបានក្រោកឈរឡើងវិញរហូតដល់ក្លាយទៅជាប្រធានក្រុមប្រចាំក្រុមបាល់ទាត់អង់គ្លេសទៀតផងមិនថាយើងធ្វើសកម្មភាពអ្វីដើរលើផ្លូវណាមួយឡើយយើងតែងតែជួបការលំបាកនឹងការស្ដីបន្ទោសពីសំណាក់ខាងក្រៅជាក់ជាមិនខានដោយសារតែយើងមានសកម្មភាពទើបមានការស្ដីបន្ទោសហេតុនេះហើយយើងមិនគួរខ្លាចការស្ដីបន្ទោសពីអ្នកដទៃឡើយនៅពេលដែលយើងជួបប្រទះនៅស្ថានភាពបែបនេះពួកយើងអាចយកគំរូតាមលោក David Beckham ដោយយកការលំបាកនឹងការតេះដៀលទាំងឡាយនោះមកជំរុញឲ្យយើងខិតខំប្រឹងប្រែងកាន់តែខ្លាំងជាងមុនពីព្រោះនៅពេលដែលមានការរិះគន់មកលើយើងយើងមិនគួរចងគំនុំជាមួយនឹងពួកគេនោះទេតែយើងគួរតែបញ្ជាក់ថាពួកគេបានមើលខុសមកលើយើងហើយ